ហ្នឹងហើយអ្នកទាំងគ្នាអញ្ចឹងដូចដែរអ្នកទាំងគ្នាបានឃើញអញ្ចឹងគឺវាប្រើពេលមិនដល់1នាទីទេក្នុងវាបើយើងដាក់មកពេញទៅវាចូលប្រហែលជា200ទៅ300គ្រាប់ដែរវាបាទនឹងសួស្តីអ្នកទាំងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងមក unboxing chair blaster មកប្រភេទទៀតដែលជាការសំណុំពររបស់មួយម៉ូច្រើនមែនតើដែលគាត់តែងតែសួរថាបងខាងបងមាន chair blaster ណាដែលថាបាញ់ញាប់ជាងគេអញ្ចឹងថ្ងៃនេះខ្ញុំនឹងយក chair blaster ដែលបាញ់ញាប់ជាងគេប្រចាំកន្លែងខ្ញុំមកធ្វើការ unboxing ដូចអ្នកទាំងគ្នាបានឃើញនៅលើប្រអប់ហ្នឹងអញ្ចឹងគឺពួកប្រភេទ MP9 ហើយនៅលើប្រអប់នេះគឺគេមានបញ្ជាក់ដែរនេះគឺ high speed បានន័យថាជាប្រភេទពួកប្រភេទ chair blaster ដែលគេហៅថាជាប្រភេទ SMG គឺវាបាញ់ញាប់ខ្លាំងមែនតើហើយឈ្មោះរបស់វាគឺ MP9 អ្នកទាំងអស់គ្នាស្គាល់ MP9 បើអ្នកធ្លាប់លេង game នេះគឺគាត់ស្គាល់ច្បាស់ហ្មងអញ្ចឹងសម្រាប់ពួកប្រភេទ chair blaster នេះគឺវាសាមញ្ញទេខ្ញុំនឹងធ្វើការបើកប្រអប់ទៅឡើយអ្នកទាំងអស់គ្នាបានមើលហើយនឹងធ្វើការតេស្តវាជាក់ស្ដែងហ្មងអញ្ចឹងឥឡូវមកធ្វើការបើកប្រអប់មកខ្ញុំទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងប្រអប់ហ្នឹងគឺយើងនឹងទទួលបានគ្រឿងក្រៅវាប្រហែលនេះមានដូចជាថ្មអានេះកន្លែងកណ្ដុងតអត់សំទុះមិនកណ្ដុងតឯងក្បាលតរបស់វាហើយកំប៉ុងខ្សែសាកគ្រាប់ខ្ញុំថែមឲ្យបានមកកញ្ចក់ហើយនឹងបែងតាការពារភ្នែកអានេះគឺជាតួកំភ្លើងរបស់វាវាក៏មានស្លឹកណែនាំជាភាសាអង់គ្លេសមកស្លឹកដែរក្នុងហ្នឹងអញ្ចឹងអានេះគឺជាតួកំភ្លើងរបស់ពួកប្រភេទ MP9 ទំហំរបស់វាមិនសូវជាធំទេមកល្មមយើងកាន់ដៃមកទៅហៀងស្រួលលេងអញ្ចឹងអានេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលឲ្យជិតហ្មងអានេះគឺជាពណ៌ក្បាលខ្មោចក៏ប៉ុន្តែពួកប្រភេទ MP9 នេះគឺខ្ញុំមាន2000មានពណ៌ខៀវមួយទៀតតែឥឡូវខ្ញុំយកពណ៌ក្រហមមកធ្វើការ review ឲ្យអ្នកអរគ្នាបានឃើញហើយសាមញ្ញដូចខ្ញុំបញ្ជាក់អញ្ចឹងយើងគ្រាន់តែធ្វើការដោតថ្មមកនៅក្នុងហ្នឹងក៏វាមានថ្មវាស្រាប់ខ្លះដែរខ្ញុំដោតថ្មវាឲ្យជាប់អញ្ចឹងមកយើងបាញ់ចេញហ្មងអ្នកទាំងអស់គ្នាអាចស្ដាប់សំឡេងវាបានបើចង់ដឹងថាលឿនប្រហែលណាអានេះថ្មថ្មីដែលយើងអត់ទាន់សាកផងហើយសាមញ្ញដូចខ្ញុំបញ្ជាក់ពីខាងដើមម្ដងទៀតអញ្ចឹងតែយើងគ្រាន់តែដាក់ក្បាលវាអញ្ចឹងមកដាក់កំប៉ុងតែប៉ុណ្្នឹងគឺជាការស្ដាច់អានេះគឺជារូបរាងពេញរបស់ប្រភេទ Chair Blaster MP9 តែប៉ុណ្្នឹងឯងប៉ុន្តែកម្លាំងវិញកំសាបាញ់ញាប់ឲ្យខ្លាំងទៀតខ្ញុំហ៊ានធានាតិចទៀតមកធ្វើការតេស្តមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាបានឃើញផ្ទាល់ហ្មងហើយកន្លែងនេះគឺជាកន្លែងដកថ្មយើងចុចវាជាប់មកគឺយើងធ្វើការដកថ្មចំពោះការសាកក៏ងាយស្រួលដែរយើងសាកទៅក្នុងអាប្រឡោះដែលយើងដោតនោះហ្មងពេលដែលយើងសាកទៅពណ៌ប្រភេទឆ្នាំងសាកនេះបើតាមខ្ញុំចាំគឺវាលោតពីភ្លើងពណ៌បៃតងហើយនិងពណ៌ក្រហមអញ្ចឹងពេលណាដែលវាពេញគឺវាលោតតែពណ៌បៃតងទេយើងអាចដោះវាយកមកលេងបានគ្រាប់គឺយើងត្រូវត្រាំចាក់ពី2ម៉ោងឡើងទៅអញ្ចឹងឥឡូវខ្ញុំគិតថាដូចជាមិនមានអីត្រូវបង្ហាញទៀតទេពីព្រោះអី chair blaster នេះគឺវាមានតែប៉ុណ្្នឹងឯងអញ្ចឹងឥឡូវតោះមកធ្វើការតេស្តសាកដបងមួយខ្ញុំទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំធ្វើការដាក់គ្រាប់ចូលទៅក្នុងកំប៉ុងរបស់វាសិនដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងកំប៉ុងរបស់វាបើយើងដាក់មកពេញទៅវាចូលប្រហែលជា200ទៅ300គ្រាប់ដែរវាច្រើនដែរតែគ្រាប់របស់វាជាប្រភេទគ្រាប់ជួយដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងហើយឥឡូវយើងចាំមើលទាំងអស់គ្នាថាវាប្រើពេលប្រមាណនាទីឬមួយក៏ប្រមាណវិនាទីក្នុងការបាញ់មកអស់គ្រាប់ប៉ុណ្ណឹងណានឹងឯអ្នកទាំងគ្នាអញ្ចឹងដូចដែរអ្នកទាំងគ្នាបានឃើញអញ្ចឹងគឺវាប្រើពេលមិនដល់1នាទីទេក្នុងការបាញ់គ្រាប់មកអស់ពីកំប៉ុងហ្នឹងហ្មងតែមកកំប៉ុងហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺវាមានដល់ទៅចន្លោះពី200ទៅ300គ្រាប់